ដើម្បីជំរុញនៅវិស័យ STEM នៅក្នុងប្រទេសកម្ពុជារាជរដ្ឋាភិបាលបានដាក់នៅកម្មវិធីសិក្សាមួយនៅក្នុងសាលាចំនួនថ្មីដែលសហការជាមួយនឹងអង្គការ Instead iLab បង្រៀនដល់សិស្សអនុវិទ្យាល័យក្នុងការសរសេរកូដបញ្ជាទៅលើរ៉ូបូតថ្មីនេះយើងបានចាប់ដើមនៅគម្រោងមួយដែលយើងសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាដែលយើងដាក់សារល្បងនៅកម្មវិធីសិក្សាថ្មីមួយជាមួយនឹងសិស្សអនុវិទ្យាល័យនិងសិស្សវិទ្យាល័យ4សាលាចំនួនថ្មីគឺយើងគឺជាកម្មវិធីបង្រៀនសរសេរកូដដើម្បីឲ្យគម្រោងនេះទទួលបានជោគជ័យអង្គការ Instant Island បានបណ្ដុះបណ្ដាលគ្រូបង្រៀនសាលាចំនួនថ្មីចំនួន10រូបពីការសរសេរកូដការបណ្ដុះបណ្ដាលនេះត្រូវបានចែកចេញជា8វគ្គមុននឹងលោកគ្រូអ្នកគ្រូទៅបណ្ដុះបណ្ដាលបន្តដល់សិស្សសាលាជំនាន់ថ្មីទាំង4សាខាបើយើងមើលពីរឿងបច្ចេកវិទ្យាការដែលយើងពង្រៀនដល់កូនក្មេងឲ្យចេះសរសេរកូដនេះយើងមិនមែនជាប្រទេសទី1ទេយើងដើរតាមប្រទេសមួយចំនួននៅលើពិភពលោកដែលគេបានធ្វើហើយបានជួបជ័យតរួចទៅហើយហើយអញ្ចឹងហើយដោយសារតែអង្គការរបស់យើងខ្ញុំអង្គការ Instead iLab យើងមានiLab យើងនឹងហ្នឹងហើយយើងធ្វើការជាមួយនឹងក្រសួងកឡមកដែរអញ្ចឹងយើងចង់យកឱកាសហ្នឹងដើម្បីឲ្យជំរុញឲ្យមាននៅក្នុងប្រទេសយើងហ្នឹងឲ្យបានរីកចម្រើនទៅប្រទេសគេផ្សេងអញ្ចឹងឲ្យកូនក្មេងអាចមានឱកាសរៀនសរសេរកូដដូចគ្នាហើយយើងចង់ធ្វើហ្នឹងគឺសហការតជាមួយនឹងក្រសួងអប់រំដើម្បីឲ្យការដែលបង្រៀនហ្នឹងគឺចូលក្នុងកម្មវិធីសិក្សាតែម្ដងបតាមការបញ្ជារបស់គ្រូបណ្ដុំបណ្ដាលបានអ្នកដឹងថារ៉ូបូតចំនួន8ត្រូវបានផ្ដល់ជូនសាលាចំនួនថ្មីដើម្បីឲ្យសិស្សបានអនុវត្តផ្ទាល់បន្ទាប់ពីពួកគាត់បានរៀននៅទ្រឹស្ដីរួចយ៉ាងណាមិញបាននិយាយអំពីកម្រិតនៃការសិក្សារបស់ពួកគាត់វាប្រៀបដូចទៅនឹងកម្រិតរបស់និស្សិតឆ្នាំទី2និងឆ្នាំទី3នៃសាកលវិទ្យាល័យអញ្ចឹងវាមានជា concept នៅក្នុងស្តីងជាមួយនឹងសាកលវិទ្យាល័យប៉ុន្តែការរៀបចំនៃការបង្រៀនគឺវាលក្ខណៈធ្វើឲ្យគាត់មានទីនោះជាមួយនឹងការកំសាន្តដែលធ្វើឲ្យគាត់នឹងមានអារម្មណ៍ក្នុងការរៀនជាងយើងរៀននៅក្នុងសកលវិទ្យាល័យចា៎វាមានតាមកម្រិតនៅក្នុងថ្នាក់ដែរប្រសិនជាដោយសារតែយើងចាប់ផ្ដើមនៅក្នុងសាលាសិវិទ្យគាត់រៀនពីថ្នាក់ទី7ដល់ទី10សម្រាប់មេរៀនដែរសម្រាប់ចាប់ផ្ដើមដំបូងគឺបើយើងប្រៀបធៀបទៅវាដូចជាកម្រិតថ្នាក់ឆ្នាំទី2តែបើសិនជាថ្នាក់ទី10ទៅ11យើងអាចនិយាយថាយើងពោះជាងនឹងបន្តិចគឺឆ្នាំទី3សូមបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលសរសេរកូដនេះកំពុងតែដាក់អនុវត្តសាកល្បងនៅសាលាចំនួនថ្មីទាំង4សាខាក្នុងនោះសិស្សប្រមាណជា2431នាក់ទទួលបានឱកាសបណ្ដុះបណ្ដាលនៅមុខវិជ្ជាមួយនេះ